សួស្តីប្រិយមិត្តជួបជាមួយនឹងខ្ញុំបាទអេដមីនSTសារជាថ្មីនៅក្នុងការចែករំលែកអំពីរូបភាពប្លែកៗក៏ដូចជាអត្ថន័យនិងប្រវត្តិនៃរូបភាពទាំងអស់នោះផងដែរដែលនេះនៅក្នុងថ្ងៃនេះខ្ញុំមានរូបភាពមួយចង់បង្ហាញជូនលោកអ្នកទស្សនានោះគឺជារូបភាពបង្គួយដែលចេះហោះឬក៏ជាភាសាអង់គ្លេសគេហៅថា The Flying Lizard ឬក៏អ្នកខ្លះទៀតហៅវាថា Flying Dragon ឬក៏ Gliding Lizard បង្គួយទាំងនេះវាអាចមានលទ្ធភាពហោះហើរបានដោយសារតែវាមានស្លាបទាំងពីរនៅភ្ជាប់នឹងឆ្អឹងខ្នងរបស់វាដែលអាចជួយវាហោះបានបង្គួយទាំងនេះអាចហោះបាននៅក្នុងរយៈចម្ងាយត្រឹមតែ 60 ម៉ែត្រតែប៉ុណ្ណោះហើយបើយើងនិយាយអំពីប្រវែងសរុបរបស់វាវិញវាមិនអាចធំធាត់ខ្លាំងរហូតដល់យើងមើលទៅគួរឲ្យខ្លាចទេគឺទំហំវាអស់ធំហើយគឺប្រវែងត្រឹមតែ 20 សង់ទីម៉ែត្រតែប៉ុណ្ណោះ បង្គួយជាហោះទាំងអស់នេះភាគច្រើនគឺគេរកឃើញវានៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះនិងរួមទាំងប្រទេសឥណ្ឌាផងដែរហើយតំបន់ដែលវារស់នៅភាគច្រើនគឺវារស់នៅក្នុងប្រភេទព្រៃឈើទាលតើប្រិយមិត្តអ្នកស្ដាប់ធ្លាប់ដែរបានឃើញសត្វបង្គួយដែលជាហោះនេះដោយផ្ទាល់ដែរឬទេបើធ្លាប់បានឃើញសូមជួយខមមិននៅខាងក្រោមផងសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត